ជំរាបសួរទៅដល់អ្នកមើលទាំងអស់គ្នាក៏ដូចជាជំរាបសួរទៅដល់អ្នកទស្សនាដែលមិនទាន់បានស្គាល់អំពីចក្រានដុតប្រេងខ្មៅដែលប្រើប្រាស់ជាមួយនឹងប្រេងម៉ាស៊ីនខ្មៅខ្មៅដែលច្រាលពីឡានឬក៏ម៉ូតូហើយនឹងប្រេងឆាចាស់ចាស់ក៏ដូចជាប្រើមួយស៊ូហើយនឹងប្រើមួយម៉ាស៊ុតអញ្ចឹងតំបន់ណាដែលមានសម្បូរអីគឺបងប្អូនប្រើជាមួយនឹងទៅនេះគឺជាចក្រានដែលយើងរចនាបថឡើងដើម្បីស័ក្តិសមនឹងតម្រូវទៅលើទីផ្សារដែលបងបងមានកាកសំណល់ដូចជាប្រេងម៉ាស៊ីនប្រេងឆាដែលយើងលក់ឲ្យគេឬក៏យើងចោលហ្នឹងយើងច្នៃវាយកមកប្រើប្រាស់ជាលក្ខណៈគ្រួសារជាប្រយោជន៍មកវិញដែលធ្វើឲ្យយើងចំណេញថវិកាបងបងមួយចំនួនប្រហែលជាមានការងឿងឆ្ងល់ហើយតាក់ទងជាមួយនឹងស្អីគេដៃចង្អេងចងាងហើយអ្នកខ្លះក៏គាត់បានស្គាល់បានដឹងបាននឹងខ្លះបាននឹងជាវនឹងប្រើប្រាស់ពីខ្ញុំទៀតនោះតែគ្រាន់តែខ្ញុំចេញមកវីដេអូថ្ងៃនេះគឺចង់មកបង្ហាញបងបងទាំងអស់កុំឲ្យឆាតសួរខ្ញុំថាអានស្អីគេអូនមានភ្លើងខៀវមានជើងឆេះមានភ្លើងអីមានកឡមានរចនាដូចជាក្រានហើយក្រាច់ច្រាញ់ចេះអញ្ចឹងអានេះគឺជាក្រានដុតប្រេងខ្មៅសូមជម្រាបទៅដល់បងបងទាំងអស់គ្នាណាហើយប្រភេទនេះគឺយើងមានលក្ខណៈប្រភេទលក្ខណៈគ្រួសារលក្ខណៈគ្រួសារហ្នឹងគឺយើងមានមកទឹក2មកទឹក4មុខហ្នឹងគឺយើងបកស្រាយនឹងនិយាយអំពីកឡភ្លើងឯងអត់និយាយពីទំហំនៃក្រានទេព្រោះទំហំក្រានវាសមាមាត្រគ្នាជាមួយនឹងកឡភ្លើងហើយព្រោះយើងធ្វើតាមស្តង់ដាផ្នែកបច្ចេកទេសអញ្ចឹងវាមានមុខមកទឹក2មកទឹក4មកទឹក7ហើយនិងពីទឹក3សម្រាប់លក្ខណៈស៊ុបគុយទាវហើយនិងលក្ខណៈគ្រួសារយកទៅប្រើប្រាស់ចឹងភ្លើងរបស់វាដែលខ្ញុំតែងតែតេស្តតែងតែបង្ហាញទៅកាន់បងប្អូនបានមើលបានឃើញទាំងអស់នោះគឺប្រភេទភ្លើងគឺអញ្ចឹងឯងនេះគឺជាការប្រើប្រាស់ត្រូវតាមក្បួនខ្នាតស្តង់ដាអញ្ចឹងអ្នកដែលគាត់យកចក្រានពីខ្ញុំទៅឬក៏ជាវអវ៉ាន់ពីខ្ញុំទៅគឺខ្ញុំតែងតែមានការណែនាំនិងបង្រៀនពីវិធីសាស្ត្រក្នុងការប្រើអញ្ចឹងវីដេអូថ្ងៃនេះគឺចេញបង្ហាញនឹងមកប្រាប់បងប្អូនតែប៉ុណ្ណោះហើយសម្រាប់អ្នកដែលគាត់មានបំណងចង់ជាវពីខ្ញុំទៅសម្រាប់ឱកាសមុនបុណ្យចូលឆ្នាំនេះគឺខ្ញុំមានកាដូជូនកាដូរបស់ខ្ញុំគឺមានតម្លៃ10ដុល្លារទៅ15ដុល្លារកាដូនោះមានចក្រានហ្គាសលក្ខណៈចល័តបែបដំណើរកំសាន្តមួយហើយនឹងចក្រាននិងកង្ហាលចំហាយទឹកសម្រាប់ខែក្តៅនេះគឺយើងមានផ្ដល់ជូនពីរនឹងបងបងពេញចិត្តមួយណាក៏បានប៉ុន្តែលក្ខខណ្ឌគឺជាចក្រានលក្ខណៈគ្រួសារពីខ្ញុំទៅពីរឈុតខ្ញុំនឹងផ្ដល់ជូនកាដូមួយជូនភ្លាមភ្លាមហើយនឹងបងបងដែលគាត់ជាវផ្នែកអាជីវកម្មដូចជាខាងផ្ទះថ្នោតគឺកស៊ុបគុយទាវដែលមានតម្លៃចាប់ពី65ដុល្លារឡើងទៅគឺខ្ញុំនឹងហ្វ្រីកាដូនឹងជូនដូចគ្នាគឺខ្ញុំនឹងហ្វ្រីផ្ដល់ជូនដែលមានតម្លៃស្មើនឹង10ទៅ15ដុល្លារកាដូមួយនេះគឺខ្ញុំផ្ដល់ជូនតែសម្រាប់អ្នកដែលគាត់ជាវឈុតពីខ្ញុំទៅ2ឈុតហើយនឹងសម្រាប់អាជីវកម្មយកពីខ្ញុំទៅ1ឈុតអាហ្នឹងប្រាប់បន្តកន្លែងនេះបងបងណាធានាបងបងយកទៅមានបញ្ហាមានការធានាលើម៉ូទ័រខ្យល់ពីខ្ញុំរយៈពេលមួយសប្តាហ៍មិនមានបញ្ហាជជែកគ្នាដើម្បីយើងធ្វើការដោះដូរអរគុណច្រើនដែលបានទស្សនាវីដេអូនេះបាយបាយ។